ការពិធីថ្ងៃទី7ខែធ្នូម្ចាស់ល្មែងប្រមុខរដ្ឋាភិបាលកម្ពុជាបានប្រកាសថានឹងបញ្ជាទិញថ្នាំវ៉ាក់សាំងមកជាការពី ការឆ្លងរីករាលដាលកូវីដ -19 នៅកម្ពុជាដែលបន្ទាប់ពីការប្រកាសនេះសពប្រជជនខ្មែរជាច្រើនរូបបានចូលរួមបរិច្ចាគថនធានផ្ទាល់ខ្លួនដើម្បីជួយដល់រដ្ឋាភិបាលកម្ពុជាតាមរយៈ Facebook នៅព្រឹកថ្ងៃទី8ខែធ្នូនេះសម្តេចហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានសរសេរថាបន្ទាប់ពីសម្ដេចបានប្រកាសពីការបញ្ជាទិញវ៉ាក់សាំងការពារកូវីដ -19 មកមានចលនាគ្រប់គ្រងយ៉ាងទុំធេញ ទាំងតាមផ្លូវច្បាប់និងទាំងតាមការផ្ដល់ថវិកាដែលសម្ដេចបានຈັດទុកថានេះគឺជាខឿនការការពារសុខភាពរបស់ប្រជាជនបន្ទាប់ពីខឿនការជាធរបស់ប្រជាជននាឆ្នាំ2008ដល់ឆ្នាំ2011សម្រាប់ឯកឧត្តមបានដឹងថាថវិកាដែលត្រូវបានបរិច្ចាគចូលរួមទិញវ៉ាក់សាំងបង្ការកូវីដ -19 រហូតដល់ពេលនេះមានចំនួនជាង18លានដុល្លារគិតមកដល់ពេលនេះសន្ទុះនៃសិលធរខ្មែរទាំងឯងខ្មែរនៅកម្ពុជាមានធំធំថេញណា សំណាក់ឯកឧបណ្ឌិតថ្លៃអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការគ្រប់គ្រងរបស់ប្រសាងនិងជនរួមជាតិក្នុងចលនាប្រយុទ្ធប្រឆាំងជាមួយ COVID-19 ដែលសម្ដេចប្រធានចាត់ទុកថាជាខឿនការពារសុខភាពរបស់ប្រជាជនក្រសួងសុខាភិបាលនៅថ្ងៃនេះបានប្រកាសរកឃើញវិកម្ម COVID-19 លើមនុស្សចំនួន2អ្នកទៀតហើយដែលជាអ្នកពាក់ព័ន្ធនឹងព្រឹត្តិការសហគមន៍28វិកា ដែលគិតមកទល់ពេលនេះកម្ពុជាមានអ្នកវិជ្ជមាន Covid-19 ចំនួន350អ្នកនិងត្រូវបានព្យាបាលជាសះស្បើយចំនួន307អ្នក។